របស់យើងសក់គាត់ពណ៌អញ្ចឹងហើយឥឡូវគាត់យក brand អឺ brand មកជួយកាន់គ្នាមើល brand Soko យកវិចពីរពណ៌នេះចូលគ្នាចាំមើលមើលថាសក់គាត់ចេញស្អាតបានកម្រិតណាណាចាំមើលទាំងអស់គ្នាOK តោះបងប្អូនចាំមើលទាំងអស់គ្នាថាតើសរសៃសក់របស់គាត់ក្រោយពេលដែលយើង mix ពីរពណ៌បញ្ចូលគ្នា brand Matsuko តើសក់គាត់ខូចឬក៏ឆេះកម្រិតណាតោះទៅមើលទាំងអស់គ្នា បងប្អូនអើយប្លែកសាហាវឡើងស្អាតឡើងភ្លឹងអលាស់អាលងនិយាយមែនបងប្អូនចាំមើលវីដេអូជាក់ស្ដែងណាមិនមែនត្រឹមតែ photo ទេណាណានេះអូកប់សេរីស្អាតញាក់តគេឡើងលយចង់និយាយចឹង OK ញ៉ាត់ឡាញ់ទេ ស្អាតតើមក ឡាញ់អត់ ឡាញ់ ឡាញ់ អូប្លែក ឡាញ់ទេ Yes. មុខឡើងសឃើញទេហេឡាញ់ទេ មើលម៉ោង10យប់ឡើយនៅ បងប្អូនលឺហ៎សម្ដីពិតពីភ្ញៀវម៉ោង10យប់បានហើយមិនមែននេះខ្ញុំធ្វើយូរដល់ម៉ោង10យប់ទេណាដោយសារគាត់រងចាំដោយសារជាប់ភ្ញៀវទឹមតែបានធ្វើឲ្យគាត់ម៉ោង10យប់នេះគឺបញ្ចប់ភ្ញៀវចុងក្រោយបិទគូទៅណាអញ្ចឹងសម្រាប់មួយមួយដែលគាត់ចង់ធ្វើសេវាកម្មលាបពណ៌សក់អាចមកធ្វើកន្លែងចេប៊ីបានតែ inbox មកមុនណាអរគុណ។